បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទខណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីទៀតហើយមកជម្រាបជូនដែលមានចំណងជើងថាលោកអុកញ៉ាទាវិចិត្រភាពជោគជ័យនិងសេចក្តីសុខគឺជាការសងសឹកដ៏ល្អបំផុតដើម្បីឆ្លើយតបទៅនឹងមនុស្សដែលស្អប់យើងបាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទប្រិមិត្តជាច្រើនប្រកាសជាបានស្គាល់យ៉ាងច្បាស់ពីលោកទេពវិចិត្រដែលរូបលោកបានជួយដល់សង្គមនិងជួយដល់សត្វព្រៃដើម្បីឲ្យជីវិតរបស់មនុស្សជាច្រើនដែលកំពុងតែជួបទុក្ខតែត្រូវបានលោកជួយឲ្យមានភាពធូរស្រាលទោះបីជាមិនបានពេញមួយជីវិតក៏ជួយបានក្នុងពេលដែលជួបក្នុងទុក្ខលំបាកគ្មានសូម្បីតែអាហារញ៉ាំនោះហើយសត្វក៏ត្រូវបានលែងឲ្យមានសេរីភាពវិញផងដែរដោយឡែកលោកបានបង្ហោះសារដែលពូពេញទៅដោយអត្តន័យជាច្រើននៅលើបណ្ដាញសង្គមរបស់ខ្លួននិងទទួលបានការចុច Like យ៉ាងច្រើនបើយើងតាមករណី Facebook របស់លោកកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2019លោកបានផុសរូបជាមួយនឹងភរិយាដ៏ស្រស់ស្អាតថាប្តីប្រពន្ធមួយគូកំពុងឆ្លោះគ្នាស្រាប់តែប្រពន្ធផ្ទះកំប្តីមួយដៃប្តីស្រែកបើខ្លាំងផ្ទះមួយទៀតមើលប្រពន្ធក៏ផ្ទះមែនប្តីញញឹមហើយនិយាយថាសំណាងហើយនៅស្ដាប់សម្ដីខ្ញុំកុំអីឈឺខ្លួនមិនខានទាវិចិត្រលោកបានបន្តទៀតថាភាពជោគជ័យនិងសេចក្តីសុខគឺជាការសងសឹកដ៏ល្អបំផុតដើម្បីឆ្លើយតបទៅមនុស្សដែលយើងស្អប់យើងក្រោយពីបានបង្ហោះសារភ្លាមក៏មានការចែករំលែកក៏ដូចជាការគាំទ្រយ៉ាងខ្លាំងហើយក៏មានពាក្យពេចន៍សរសើរជាច្រើនចំពោះអត្តន័យដ៏ល្អមួយនេះបាទឥឡូវនេះលោកទាវិចិត្របាទលោកបានពលពាក្យមួយឃ្លាបានយ៉ាងមានអត្តន័យជាទីបំផុតបាទដោយតែខ្ញុំបានរៀបរាប់ខាងលើបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា